កំពុងមើលវីដេអូនេះទាំងអស់គ្នាជាទីរាប់អានជាពិសេសវីដេអូនេះជួយចំពោះសហគ្រិនដែលកំពុងជាប់គាំងក្នុងការលក់មិនសូវដែរក្នុងមុខជំនួញឬក៏សេវាកម្មរបស់លោកអ្នកទាំងអស់គ្នាជាទីរាប់អានខ្ញុំសង្ឃឹមថាក្រោយពីលោកអ្នកបានមើលវីដេអូនេះហើយនឹងបង្កើនការលក់រហូតដល់ 10% បន្ថែមទៀតខ្ញុំចូលប្រធានបទរបស់យើងតែម្ដងទៅក្នុងការផ្សព្វផ្សាយតាមរយៈ YouTube បាទអត្តពលនៃការផ្សព្វផ្សាយតាមរយៈ YouTube ជាបណ្ដាញសង្គមដែលអាចជួយអាជីវកម្មរបស់លោកអ្នករីកចម្រើនដូចតទៅ 1. YouTube ជាបណ្ដាញសង្គមធំទី2ក្នុងពិភពលោក 2. YouTube ជាបណ្ដាញសង្គមដែលមានការផ្សព្វផ្សាយដល់អតិថិជនលឿននិងភ្ជាប់ទំនាក់ទំនងជាមួយអតិថិជនរបស់លោកអ្នក 3. YouTube ជាបណ្ដាញសង្គមមួយដែលជាឧបករណ៍សម្រាប់ធ្វើទីផ្សារ 4. ការផ្សព្វផ្សាយមានការគាំពារដោយ Google Adwords ការផ្សព្វផ្សាយពាណិជ្ជកម្មដោយ YouTube វាមានគុណសម្បត្តិត្រង់ថាវាមានភ្ជាប់ដោយវីដេអូដែលធ្វើឲ្យមានការចាប់អារម្មណ៍និងមានការទំនាក់ទំនងរវាងសេវាកម្មឬក៏ទំនិញរបស់អ្នកជាមួយនឹងអតិថិជនកុំបារម្ភអ្វីទាក់ទងទៅនឹងការបង្កើតវីដេអូទាក់ទាញអតិថិជនយូរទៅអ្នកនឹងក្លាយជាអ្នកជំនាញមិនខានហេតុអ្វីត្រូវសហគ្រិនត្រូវផ្សព្វផ្សាយក្នុង YouTube ពីព្រោះថាជាបណ្ដាញសង្គមទី2ធំទី2ក្នុងលោកនិងផ្សព្វផ្សាយដល់អតិថិជនច្រើនឬក៏បានទៅដល់អតិថិជនគោលដៅតាមរយៈបណ្ដាញសង្គមនេះការបើកទីផ្សារឲ្យបានទូលំទូលាយមានសក្តានុពលទូលំទូលាយមានអតិថិជនច្រើនដោយក្នុងបណ្ដាញសង្គមដទៃទៀតដែរមានការប្រកួតប្រជែងតិចផលប្រយោជន៍នៃការផ្សព្វផ្សាយក្នុង YouTube មានការគាំពារដោយ Google Adwords មានគុណសម្បត្តិជាច្រើនបានមកពីវីដេអូមានភាពជោគជ័យច្រើននិងមានការទាក់ចិត្តអតិថិជននិងអតិថិជនបន្តការចងចាំជារៀងរហូតគុណសម្បត្តិរបស់វីដេអូរបស់អ្នកមានការទាក់ចិត្តអតិថិជនអាចមើលមុខរបស់អ្នកមានការទំនាក់ទំនងល្អការបង្កើតទំនាក់ទំនងនិងការទំនុកចិត្តដែលអតិថិជនខ្លាចជាអតិថិជនដែលមានការគាំទ្រខ្លាំងលើសេវាកម្មឬក៏ទំនិញរបស់អ្នកយ៉ាងខ្លាំងវាអាចធ្វើបទបង្ហាញអ្វីផ្សេងបានយ៉ាងទូលំទូលាយផងដែរសក្តានុពលនៃការផ្សព្វផ្សាយតាម YouTube អាចផ្សព្វផ្សាយដល់មនុស្សច្រើនពាន់អ្នកដែលប្រើប្រាស់ YouTube មានការភ្ជាប់ទំនាក់ទំនងល្អនៅពេលមនុស្សម្នាចូលក្នុងបណ្ដាញសង្គមនេះពួកគេមានទំនោរចង់មើលវីដេអូព្រោះមានអ្វីទាក់ទាញពួកគេវាងាយស្រួលបង្កើតជាងអ្វីដែលអ្នកកំពុងតែគិតទៅទៀតវាមិនចាំបាច់អ្នកជំនាញខាងធ្វើវីដេអូទេការផ្សព្វផ្សាយវាងាយស្រួលបង្កើតវីដេអូពីព្រោះមានកម្មវិធីអត់គិតលុយជាច្រើនវាងាយស្រួលនៅក្នុងការបង្កើតវីដេអូដោយគ្រាន់តែមានទូរស័ព្ទនិងមានដងសម្រាប់ថតតែប៉ុណ្ណោះអាចថតតាមរយៈកុំព្យូទ័រក៏បានអ្នកអាចថតអាចកាត់តនិងថែមអ្វីដែលអាចទាក់ទាញនៅក្នុងវីដេអូរបស់ពួកគេក៏បានបាទជាចុងបញ្ចប់បើសិនជាអ្នកទាំងអស់គ្នាគិតថាវីដេអូមានប្រយោជន៍សម្រាប់អ្នកនិងជាកម្លាំងចិត្តរបស់រូបខ្ញុំក្នុងការចែករំលែកវីដេអូដែលមានប្រយោជន៍សម្រាប់អ្នកនិងរួមចំណែកធ្វើឲ្យមានការរីកចម្រើនរបស់អ្នកសូមមេត្តាជួយ like share comment ហើយនិង subscribe my channel ផងបាទសូមអរគុណច្រើនចំពោះការទស្សនានៅវីដេអូនេះបាទសូមអរគុណ